បិទសង្គ្រាមនៅច្រកសម្បត្តិតៃវ៉ាន់គណៈនាវាចម្បាំងរបស់ចិននិងនាវាចម្បាំងរបស់សហរដ្ឋអាមេរិកបិះនឹងបុកគ្នានៅតំបន់នោះការបញ្ចេញវីដេអូឃ្លីបមួយរបស់បណ្ដាញផ្សាយព័ត៌មាន CNN បណ្ដាញផ្សាយព័ត៌មានរបស់អាមេរិកនិងពួកបញ្ចាំរាទីបានបញ្បង្ហាញអំពីរូបភាពនៃការបើកកៀកគ្នាបំផុតនិងបើកកាត់មុខរបស់នាវាចម្បាំងសហរដ្ឋអាមេរិកគឺនាវាចម្បាំងរបស់ចិន បើកាត់មុខនីវៀចំបាំងរបស់អាមេរិកพลิមพลิមនៅប្រមាណជិតជាង100ម៉ាយតែប៉ុណ្ណោះវានឹងអាចប៉ះទិព្ធនេះសេចក្តីរាយការណ៍របស់សារព័ត៌មាន AP Reuters AFP ក៏បានបញ្ជាក់វីដេអូអំពីរូបភាពនេះផងដែរកងទ័ពសារដ្ឋអាមេរិកបានបញ្ជាក់វីដេអូនេះកាលពីថ្ងៃច័ន្ទនៅអ្វីដែលគេហៅថាអសន្តិសុខបំផុតនៅច្រកសមុទ្រតៃវ៉ាន់កាលពីចុងសប្តាហ៍នេះ នៃនាវាចម្បាំងរបស់ចិនមួយគ្រឿងបានបើកភ្លាមកាត់មុខនាវាចម្បាំងរបស់សាររដ្ឋអាមេរិកក្នុងច ung ាយដីតែ137ម៉ែត្រใតបំណោះហើយវាអាចនឹងប៉ះទង្គិចគ្នាភ្លាមតែម្ដងមិនតែបំណោះវាត្រូវការពទុះសង្គ្រាមក៏ថាបានហើយការនេះបានកាត់ឡើងកាលពីថ្ងៃសៅរ៍ដែលកងទ័ពសាររដ្ឋអាមេរិកនិយាយថានាវាពិឃាតរបស់ចិនមួយគ្រឿងប៉ះពាក់ដោយមីស៊ីល បានបើកកាត់ផ្ទៃមុខសមត់នៃនីវីវិគីរបស់សហរដ្ឋអាមេរិក USS ជុងហ៊ុនដែលក្នុងចង្ាយដីយ៉ាងគីបំផុតនេះបើយោងតាមសេចក្តីថ្លែងការណ៍របស់កងបញ្ជាការអាមេរិកប្រចាំតំបន់អិនឌូប៉ាស៊ីហ្វិកនីវីវិគីរបស់សហរដ្ឋអាមេរិកមួយគ្រឹងនេះបានទប់ស្ថានភាពគ្រាន់សភាពការដែលវាមិនបន្ថែមលម្អឿននោះទីតែយ៉ាងណានីវីរបស់ចិនបើកកាត់នីវីនេះយ៉ាងលឿនបំផុត กองบัญชาการตอบอเมริกาเหนืออินโดแปซิฟิกบัญชาថានាវាភីកេរបស់ចិនមានផែនការចង់ប៉ះទង្គិចគ្នាដោយចេតនាជាមួយនឹងនាវាចម្បាំងរបស់สหรัฐอเมริกาដែលកំពុងបើកឆ្លងកាត់ច្រកសមុទ្រไต้หวันនោះម្ត َيْ បណ្ណោះនាវាមួយគ្រឿងទៀតរបស់ប្រទេសแคนาดាក៏បានអមដំណើរនាវារបស់สหรัฐอเมริกาផងដែរនាវារបស់ប្រទេសแคนาดានោះក៏ជានាវាភីកេផងដែរឈ្មោះថា 8am cs mong riya កងទ័ពសហរដ្ឋអាមេរិកនិងកងទ័ពប្រជាករបានជិះសេចក្តីក្រញការភ្លាមៗបានប្រកាសថាការដ ਾਇ ពូគីបាក់បោនីវៀជាំងឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់នោះព្រោះដំណំនេះវាស្ថិតនៅលើផ្ទៃទឹកអន្តរជាតិវាគ្មានជាកម្មសិទ្ធិរបស់ប្រទេសណាបដាច់មុខនោះទេ។ប៉ុន្តែចិនអះអាងថាច្រកសមុទ្រតៃវ៉ាន់ វាស្ថិតនៅក្នុងលំហសមុទ្រនេះអធិបតេយ្យភាពរបស់ចិនសុខស្ងាត់ប្រកាសតៃវ៉ាន់ក៏ជាដែនដីមួយរបស់ចិនផងដែរដូច្នេះរឿងអីដែលច្រកសមុទ្រតៃវ៉ាន់មានជីកច្រកសមុទ្រអន្តរជាតិនោះពីចិនដេកទៅកោះតៃវ៉ាន់ឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់តែ160គីឡូម៉ែត្រប៉ុណ្ណោះចិនប្រកាសថាច្រកសមុទ្រតៃវ៉ាន់អាចនឹងខ្លួនបិទប្រសិនបើនីយវារបស់បរទេសណាមួយបន្តឆ្លងកាត់ ច្រកសមុទ្រតៃវ៉ាន់ទៀតនោះសហរដ្ឋអាមេរិកពួកប្រចាំប្រទេសជាចរិយ៍រួមទាំងអូស្ត្រាលីបទជប៉ុនផងដែរប្រកាសថាច្រកសមុទ្រតៃវ៉ាន់ជាលំហសមុទ្រអន្តរជាតិគឺចិនមិនអាចគ្រប់គ្រងដាច់ទឹកនេះដោយឯកតោភីគីបានដាច់ខាតអ្នកនាំពាក្យសន្តិសុខជាតិសហរដ្ឋអាមេរិកចន KB បានប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃច័ន្ទទី5មិถุนានៅឯសេតាវីមានថាច្រកសមុទ្រតៃវ៉ាន់ ដំបានជាច្រើនទៀតនៃសម្បត្តិចិនខាងត្បូងសម្បត្តិចិនខាងកើតវាជាលំហសម្បត្តិអន្តរជាតិដែលគ្មានប្រទេសណាអាចចាត់ទុកជាកម្មសិទ្ធិផ្តាច់មុខរបស់ខ្លួនបានដាច់ខាតលោកបានបញ្ជាក់ថាការដែលសកម្មភាពរបស់នាវាចម្បាំងរបស់ចិនមួយគ្រឿងបង្កាត់មុខនាវាចម្បាំងរបស់សាររដ្ឋអាមេរិកនោះនៅច្រកសម្បត្តិតៃវ៉ាន់វាជាការប្រកាសលើហានិភ័យខ្ពស់ចំពោះការបាត់ទុគិចគ្នាលើលំហសម្បត្តិអន្តរជាតិមួយទី ហើយវាជេកាធ្វើឲ្យមានការផន់ច្រឡំទៅរកការប៉ះទង្គិចដោយប្រដាប់អវុធទីផងប្រសិនបើគ្មានការទប់ស្កាត់តរពេលវិលីនលោកចន KB ថ្លែងថាអាមេរិកនឹងស πον ំមិននៅតែប្រកាន់ភ្ជាប់ក្នុងការប្រើប្រាស់ច្រកសមុទ្រតៃវ៉ាន់ជាផ្លូវនាវាចរសេរីនិងបើកចំហតែយ៉ាងណាក្រោយពីស្ថានការស្ងប់ស្ងាត់ហើយកងនាវាច្បាំងរដ្ឋសហរដ្ឋអាមេរិកបានបន្តចេញសេចក្តីថ្លែងការណ៍ថា តាមពិតវាជាចេតនារបស់กองนิเวศចំាំងរបស់ចិនក៏ថាបានប៉ុន្តែនីវេចំាំងរបស់ចិនមួយគ្រឿងនេះมันមានកន្ល្បិចចង់បះទំគិចជាមួយនឹងกองนิเวศចំាំងរបស់สหรัฐអាមេរិកនោះទីគ្រាន់តែមកទៅចិនចង់បញ្បង្ហាញអំពីភាពខ្លាំងរបស់គេតែប៉ុណ្ណោះនៅចំពោះមុខสหรัฐអាមេរិកតែបែកនេះក្តីกองទ័ពអាមេរិកនេះกองนิเวศចំាំងអាមេរិកប្រចាំតំបន់ Indo-Pacific នៅតែអ้างថា នាវាពិឃេរបស់អាមេរិក USS ជុងហ៊ុននិងនាវាពិឃេរបស់ប្រទេសកាណាតបានបើកឆ្លងកាត់ច្រកសម្បត្តិតៃវ៉ាន់បានបញ្ឆោតដឹកស្មារដីរួមគ្នារួចហើយនេះការពង្រីកនិងពង្រឹងផ្លូវនាវាចរអន្តរជាតិហើយថាការប្រើល្បិចណាមួយដើម្បីបង្កឲ្យមានការបាត់ទំគិចគឺជាចេតនាចង់បង្កព្រឹត្តិសកម្មនៅលើផ្ទៃសម្បត្តិអន្តរជាតិដែលអាមេរិក มันអាចទៅយកបាននោះទីហេតុការណ៍នេះនៅពេលដែលនីវៀជាម្ខាងរបស់អាមេរិកនិងកាណាដាកំពុងបើកចូលទៅច្រកសមុទ្រតៃវ៉ាន់នោះគឺនីវៀជាម្ខាងរបស់ចិនមួយគ្រឿងបើកយ៉ាងលឿនបំផុតប៉ុន្តែក៏វាកើតឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីរដ្ឋមន្ត្រីការវិជាតិអាមេរិកឡ ாய் អូស្ទីននិងសមាភិកគីចិនអដាមសេនីលីសាំងហ្វុយថាននៅក្នុងទឹកដីនៃប្រទេសសង្គមបូរី ក្នុងកិច្ចប្រជុំប្រចាំឆ្នាំនៃក្រមព្រតិសមួយចំនួនអំពីវិស័យការពាជិិតនៅលើពិភពលោករដ្ឋមន្ត្រីការពាជិិតចិនបានថ្លែងការពៀភ្លាមភ្លាមចំពោះនីយវាចម្ងាំងរបស់ចិនមួយគ្រឿងដែលបង្កាត់ខាំមុខនីយវាចម្ងាំងរបស់សហរដ្ឋអាមេរិកនៅច្រកសមុទ្រតៃវ៉ាន់ដែលលោកលីសាំងហ្វ៊ៃអាងថាបទទូចិនអាមេរិកអះអាងដល់ដដែលដដែលថាវាជាលំហសម្បត្តិសេរីក្នុងអន្តរជាតិនេះ ក៏វិជាការបង្កល់រឿងរួចទៅហើយកដែលការពិតចរ្អសមត្តໄតវ៉ាន់ស្ថិតក្នុងដែនអធិបតេយ្យរបស់ចិនទាំងស្រុងលោកលីបានថ្លែងទៅកាន់មន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិកនោះគឺនៅក្នុងប្រតិសង្ឃបរិយាទីដែលបើកសនសុទ្ធរួមគ្នារបស់រដ្ឋមន្ត្រីការពីជាតិនៅទូទាំងពិភពលោកដែលថាចិនគ្មានកំហុសនោះទីប្រជិនអនុវត្តនៅ កាការពីអធិបតីភាពរបស់ខ្លួនតែប៉ុណ្ណោះចំណែកលោកឡ ாய் អូស្ទីនរដ្ឋមន្ត្រីការបរទេសអាមេរិកបានថ្លែងថាជាចេតនាគាត់ថាបានបើទោះជាมันបានបាក់ទង្គិចគ្នាដោតនោះតែមើលទៅចិនមានកល្បិចមួយរួចទៅហើយលោកឡ ாய் អូស្ទីនเตรียมទីឲចិនបញ្ចុះក្នុងការបង្កប្រទូសរាចបែបនេះតំណែងតំណងចិននឹងសាររដ្ឋអាមេរិក ឆ្ល lie ក្នុងក្របတ်បាតុភិក្ខញានិងទាំងការទូតនិងយោធាសាស្ត្រនេះសន្តិសុខលើតំបន់អាស៊ីប៉ាស៊ីហ្វិកនេះវាកើតមានជាប២០ឆ្នាំមកហើយសហរដ្ឋអាមេរិកលុកដៃចូលកាន់តែជ្រៅមកក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកជាមួយនឹងការការពីយ៉ាងរឹងមាំរបស់ខ្លួនដែលដីកោះតៃវ៉ាន់ដែលសហរដ្ឋអាមេរិកចាត់ទុកថាជាដីកោះមួយរឹងមាំផ្នែកប្រជាធិបតេយ្យនៅតំបន់អាស៊ីប៉ាស៊ីហ្វិក អាសរ៉ាត់អាមេរិកប្រឆាំងដាច់ខាតរាល់ការប៉ុនប៉ងលើកតបចូលទៅលោកល ুই ដែលកោះតៃវ៉ាន់ហើយថាអាមេរិកចាត់ទុកចក្រសម្បត្តិតៃវ៉ាន់និងកោះតៃវ៉ាន់ជាផ្នែកមួយរបស់តៃវ៉ាន់ផងដែរដូច្នេះការដែលអាមេរិកបញ្ជូននីវៀចំបាំងនីវៀទុកយន្តហោះតែផ្ទៃបើកចូលទៅចក្រសម្បត្តិតៃវ៉ាន់ជាញឹកញាប់នោះដំណងអាមេរិកប្រាប់ថាតៃវ៉ាន់ក៏ជាផ្នែកមួយ លិកាគ្រប់គ្រងច្រកសមុទ្ររបស់ខ្លួនផងដែរកាលពីសប្តាហ៍មុនយន្តហោះចម្ងាំងរបស់ចិននិងយន្តហោះសើបការរបស់សារ៉ាត់អាមេរិកក៏ហៀបនឹងប៉ះទង្គិចគ្នាផងដែរនៅលើលំហអាកាសនៃសមុទ្រចិនខ័ណ្ឌត្បូងតែនៅពេលនោះយន្តហោះសើបការរបស់សារ៉ាត់អាមេរិកមួយគ្រឿងកំពុងហោះនៅលើលំហអាកាសសមុទ្រចិនខ័ណ្ឌត្បូងស្រាប់តែយន្តហោះចម្ងាំងរបស់ចិនភ្លាមភ្លាមនោះហោះមកគៀកនឹងយន្តហោះរបស់សារ៉ាត់អាមេរិកភ្លាមតាំងដល់ ដែល NORADAMICA ប្រមាន2យន្តហោះនឹងកងបញ្ជាការយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកប្រចាំនៅអឌូផាស៊ីហ្វិកសេចក្តីថ្លែងការណ៍របស់បញ្ជាការដ្ឋានកងទ័ពអាមេរិកប្រចាំអឌូផាស៊ីហ្វិកបានចោទភ្លាមៗថាចិនមានចេតនាចង់ប៉ះទង្គិចជាមួយនឹងសហរដ្ឋអាមេរិកដោយយន្តហោះចម្បាំងនៃសហរដ្ឋអាមេរិកប្រើប្រាស់តាមច្បាប់អន្តរជាតិនៅលើលំហអាកាសនៃសមុទ្រចិនខ័ណ្ឌត្បូង រដ្ឋអាមេរិកប្រមានចិនបញ្ឈប់បង្កព្រទូសរាចបែបនេះតែប្រមាណថ្ងៃប៉ុណ្ណោះក៏មានរឿងកើតឡើងជាថ្មីម្ដងទៀតនៅច្រកសមុទ្រតៃវ៉ាន់ដែលអ្នករាជការប្រមាននិងសាប្រមានជាច្រើនរួមទាំងអ្នកវិភិក្ជាខ្មិញថាប្រសិនបើនីវៀជាំបង្អាមេរិកនិងចិនប៉ះទង្គិចគ្នាបើទោះជាមិនមែនជាចេតនាក៏ដោយនៅលើច្រកសមុទ្រតៃវ៉ាន់នោះមាននំទៅរកការប៉ះទង្គិចគ្នាដោយប្រាប់អាវុធក៏ថាបាន ហើយឈពូទ្រកសង្គ្រាមកតថាប